ញុំមនុស្សគេផ្អើលណាស់ទេគេនិយាយផ្អើលទេញ៉េញ៉េហើយញ៉េប៉ែញ៉េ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 ប៉ែប៉ែប៉ែនោះប៉ែតាទីតាំងងាយខែមនុស្សយូរីញ៉េមនុស្សគេផ្អើលណាស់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 ញ៉េទីញ៉េទីញ៉េអីគេផ្អើលទេញ៉េឆ្កែក៏ផ្អើលណាស់តែញ៉េចេះញុំញ៉េរួចតាប់មនុស្សសម្លេងនឹងខោនេះទេមើលមកចាក់ចងាយណាពីគ្នាចិត្តចង់អីនឹងមើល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 មកស្រាប់មកស្នេហ៍ទៅហើយនឹងទៀត